្រាន់តែជាមនុស្សធ្លាប់ស្គាល់គ្នាបងមានត្រឹមតែជានាធ្លាប់ជាសង្សារចាំស្គួយប្រដៃប្រដាំស្នាមញញឹមពេលចង្ងាយឃ្លាតកាយបានត្រឹមតែស្ដាយមនុស្សល្អដូចអូនអត់មានចិត្តខៃធុនបើមានតែអូនមិនសមបែបនេះសម្រាប់បទសព្វនិមិត្តទាំងអស់គ្នាបាទឯងចូលត្រជាក់អត់ធ្លាក់មើលវៃមិនច្បាំងរៀបដូចដានស្នាយបាញ់ច្រាំងបំរះឲ្យកិនពីជីវ៉ាមើលលូនដូស្លេស្លាំងមុខមិនសូវស្រស់ថ្លាមានរឿងគ្រោះសាឬក៏បញ្ហាកើតឡើងលើអូនត្រូវចាំថានៅមានបងអ្នកលួចបារម្ភបើគេធ្វើអ្វីមិនសមអូនអាចប្រាប់បងទោះដឹងថាត្រូវលូកដៃហាក់មិនទំនងក៏បងស្ម័គ្រចិត្តតែបើសិនគេហ៊ានធ្វើបាបផ្លូវកាយឬចិត្តសូមគុំកំរិតវោមិនអូនត្រូវហ៊ានប្រាប់បងព្រោះគេមិនមែនមិនអាចថៃថ្លៃចង់បន្តក្បាលមានឆ្ងាញ់ប្រែម្នាក់នឹងនៅរងចាំអូសុំទម្លែងមកបបានគំរាគ្នាយ៉ាងមិនអាចបង្ខំមានតែសម្រោតាមថ្ងៃនេះថ្ងៃស្អែកថ្ងៃក្រោយមិនអាចទេបានថាកើតឬនួយនឹងត្រឹងថាគ្រាមុនពួកយើងមិនអាចកែខៃបានព្រមយល់ណី
អ្នកទាំងអស់គ្នាពិតជាកក់ក្តៅមែនទែនបាទ